ដូច្នេះនៅពេលដែលបងប្អូនកំពុងឆ្លងកាត់ឧបសគ្គយ៉ាងណាក៏ដោយកុំទាន់អស់សង្ឃឹមនៅតែបន្តទៅមុខទៀតនៅតែជឿជាក់ដាក់សេចក្តីសង្ឃឹមទៅលើព្រះជាម្ចាស់ច្រើនជាងអ្វីដែលយើងមើលឃើញសួស្តីអ្នកទាំងអស់គ្នាដែលឃើញពីក្រោយខ្ញុំទេសភាពស្អាតអត់គួរឲ្យចាប់អារម្មណ៍អត់ថ្ងៃនេះខ្ញុំចង់បង្ហាញអំពីព្រះបន្ទូលលើកទឹកចិត្តសម្រាប់អ្នកទាំងអស់គ្នាបាទដែលយើងឃើញថានៅដើមគម្ពីរលោកកបាត់បានបញ្ជាក់ថាព្រះជាម្ចាស់បង្កើតអវយវ័យសពសារពើព្រះអង្គបង្កើតទាំងធម្មជាតិបាទព្រះអង្គញែកដុំពន្លឺឲ្យចេញជាភាពងើបកាលជាថ្ងៃកាលជាយប់ព្រះអង្គបានបង្កើតមនុស្សព្រះអង្គបានបង្កើតសត្វផ្សេងផ្សេងសម្រាប់យើងម្នាក់ម្នាក់ជាមនុស្សដើម្បីគ្រប់គ្រងនិងដាក់ឈ្មោះឲ្យផងពួកគេថ្ងៃនេះខ្ញុំចង់លើកអំពីការអស្ចារ្យព្រះអង្គគឺមហិមាមែនទែនព្រះអង្គសែនមានឫទ្ធានុភាពមែនទែនព្រះអង្គបង្កើតធម្មជាតិឲ្យយើងម្នាក់ម្នាក់បានចូលរួមឲ្យយើងម្នាក់ម្នាក់បានមានអំណរបានសប្បាយនៅពេលដែលខ្ញុំឃើញធម្មជាតិធ្វើឲ្យអារម្មណ៍ខ្ញុំស្រស់ស្រាយមែនទែនហើយបាក់សាបាក់សីសំឡេងសត្វយំផ្សេងផ្សេងអញ្ចឹងអារម្មណ៍មួយនេះគឺរអអ្វីថ្លៃមិនបានខ្ញុំជឿជាក់ថាព្រះអង្គបង្កើតការទាំងនោះមកដើម្បីឲ្យយើងមានភាពរីករាយជាមួយនឹងវានៅពេលដែលយើងមានភាពមួម៉ៅតឹងតាញអ្វីមួយនៅពេលដែលយើងបានទៅលំហែកាយណាកន្លែងដែលមានធម្មជាតិមានទឹកធ្លាក់មានវាលស្រែមានភ្នំបែបនេះអីគឺអារម្មណ៍របស់យើងគឺស្រស់ស្រាយមែនទែននេះហើយគឺជាវិធីមួយដែលខ្ញុំជឿជាក់ថាព្រះអង្គមានសម្រាប់ឲ្យពួកយើងម្នាក់ៗបានរំសាយនៅរាល់បន្ទុកដែលយើងកំពុងជួបប្រទះហើយក៏លើកទឹកចិត្តឲ្យបងប្អូនផងដែរនៅពេលដែលបងប្អូនធ្វើការស្មុគស្មាញឬក៏ជួបការលំបាកឬក៏ជួបពេលវេលាអត់សូវស្រួលសូមបានកំសាន្តអារម្មណ៍ខ្លួនឯងសូមបានចំណាយពេលជាមួយនឹងព្រះអង្គបាទទៅរកកន្លែងណាដែលផាសុខភាពអធិដ្ឋានទៅកាន់ព្រះអង្គលើកបន្ទុកនឹងទៅកាន់ព្រះអង្គបាត់យើងឃើញពីពិភពលោកទាំងមូលនេះស្រស់ស្អាតមែនទែនព្រះអង្គអាចធ្វើបានចុះទម្រាំទុកលំបាកដែលយើងកំពុងជួបប្រទះព្រះអង្គនឹងធ្វើឲ្យវារីកស្រស់ស្អាតព្រះអង្គនឹងយកទុកលំបាកដែលយើងជួបប្រទះនឹងធ្វើឲ្យយើងរីកចម្រើនដូច្នេះនៅពេលដែលបងប្អូនកំពុងឆ្លងកាត់ឧបសគ្គយ៉ាងណាក៏ដោយស្ថានភាពជំងឺកូវីដ-19ឥឡូវក៏ដោយបាត់បង់ការងារឬក៏បាត់បង់អ្វីក៏ដោយកុំទាន់អស់សង្ឃឹមនៅតែបន្តទៅមុខទៀតនៅតែជឿជាក់ដាក់សេចក្តីសង្ឃឹមទៅលើព្រះជាម្ចាស់ច្រើនជាងអ្វីដែលយើងមើលឃើញបាទហើយថ្ងៃនេះខ្ញុំធ្វើការខ្ញុំមានអារម្មណ៍ថាស្មុគស្មាញនៅពេលដែលខ្ញុំបានមកលំហែកាយម្នាក់ឯងមើលទេសភាពចំណាយពេលមួយព្រះអង្គអំឡុងពេលដែលជីកកង់គឺខ្ញុំមានអារម្មណ៍ថាធូរស្បាយមែនទែនហើយខ្ញុំចង់ចែករំលែកទៅកាន់អ្នកទាំងអស់គ្នាដូចគ្នាបាទស្វែងរកឱកាសហ្នឹងស្វែងរកឱកាសសម្រាប់ខ្លួនឯងខ្លះស្វែងរកឱកាសដើម្បីទទួលព្រះបន្ទូលរបស់ផងព្រះអង្គខ្លះព្រោះពេលខ្លះយើងគិតតែបំរើព្រះអង្គយើងគិតតែធ្វើការអ្វីមួយយើងភ្លេចទទួលមកខ្លួនឯងយើងភ្លេចខ្លួនឯងទៅវិញទៀតបងប្អូនដែលបំរើប៉ុនកិច្ចព្រះអង្គមួយចំនួនដឹងហើយអាឡែងទៅបំរើប៉ុនកិច្ចព្រះអង្គពេលខ្លះបំភ្លេចខ្លួនឯងប៉ុន្តែព្រះអង្គអត់ចង់ឲ្យយើងធ្វើបែបហ្នឹងទេព្រះអង្គចង់ឲ្យយើងបំពេញខ្លួនឯងឲ្យកាន់តែច្រើនកាន់តែរួចបាទព្រះអង្គចង់ឲ្យយើងមានពេលវេលាជាមួយនឹងព្រះអង្គឲ្យកាន់តែច្រើនកាន់តែអត់ធ្វើបានអញ្ចឹងសូមប្រាប់ប្រទានពរនៅមានក្តីសង្ឃឹមស្វែងរកកន្លែងផាសុខភាពដែលចំណាយពេលមួយព្រះអង្គ refreshing ស្រូបយកខ្យល់អាកាសបរិសុទ្ធអំពីព្រះអង្គស្រូបជាមួយនឹងបទពិសោធន៍ថ្មីមានកម្រោងការដែលថ្មីជាមួយនឹងព្រះអង្គសូមប្រជាម្ចាស់ប្រទានពរលោកអ្នកបងប្អូន